បាទស្អាតទេពុកម៉ែបងប្អូនបាទនេះគឺជាមេតបគុណអ៊ីបាទដែលពុកម៉ែបងប្អូនតែងតែតាមដានមើលរឿងសាមកុកពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនមើលរឿងសាមកុកគឺពុកម៉ែបងប្អូនអាចស្គាល់ហើយមេតបគុណអ៊ីបាទនេះគឺរបស់បងប្រុសដែលគាត់យកឈើបាទមួយដុំបាទក្លំ7មួយដុំយកមកកំងប្អូនបាទនេះគឺយើងរៀបចំចាត់ចែងទៅតាមខ្នាតទៅតាមក្បួនខ្នាតបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានឈើចង់ធ្វើជារូបមេតបខ្មែរបាទមេតបចិនអីពុកម៉ែបងប្អូនអាចអញ្ជើញមកដល់ទីតាំងប្អូនផ្ទាល់បានណាពុកម៉ែបងប្អូនណាបាទទីតាំងប្អូនគឺមាននៅខាងកើតសាលាបឋមសិក្សាជ័យជំនះផ្លូវ376ផ្ទះលេខ205កែងផ្លូវ105បាទអញ្ចឹងបងបងអាច add Telegram លេខប្អូនពីរប្រព័ន្ធបាទប្រព័ន្ធ Second 0998867778រីឯប្រព័ន្ធ Smart 081867778បាទអញ្ចឹងបងបងដែលគាត់ចង់បានទឹកដៃបាទច្បាស់លាស់បាទទាំងឆ្លាក់ទាំងស្រោបគឺបងបងអាចអញ្ជើញមកដល់ទីតាំងបាននៃបងបងណាទីតាំងប្អូនស្រួលរមែនតើបាទគឺនៅខាងកើតសាលាជ័យជំនះផ្លូវ376ផ្ទះលេខ205បាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូន25ខេត្តក្រុងជួយ like share បាទ like share ទាំងអស់គ្នាដើម្បីគាំទ្រនៅស្នាដៃកូនខ្មែរបាទនេះគឺថ្ងៃនេះគឺចំ like ដែលធ្វើរូបបាទមេតបបាទដោយសារបងប្រុសគាត់កំងអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ចង់បានទេវៈមេតបគ្រប់បាទរចនាបថគឺពុកម៉ែបងប្អូនអាចអញ្ជើញមកដល់ទីតាំងប្អូនបាទគឺយើងមានជាងបាទជំនាញឯកទេសច្បាស់លាស់ក្នុងការឆ្លាក់និងការស្រោបបាទខ្ញុំម៉ែក៏សូមអរគុណសម្រាប់ការជួយ like share នៅស្នាដៃកូនខ្មែរបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ